ជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី1 Round 1អ្នកបាត់ដំបងអ្នកបទីមានជ័យប៉ោយប៉ែតកំពុងតែមើលការរំចង់ហើយរូបភាពនេះបងប្អូនប្រជាពលរដ្ឋខ្មែរទន្ទឹងរង់ចាំហើយថាកែរំចង់មកវាយវាយបិទប្រកាសមែនបាទចាំថាវាយវាយហើយបន្តលទ្ធផលទៅជាយ៉ាងណាមិនទាន់មើលស្រាគូប្រកួតទេណាកែរំចង់ទៀតចោលស្ដាយឯងមកកាលេងហ្នឹងនេះចាញ់ចាប់កិនតាមក្រោយបាទស្ដាយតែសំខាន់គឺមិនក៏ស្ដាយណាស់ណាកែវកាលើសុងវារបស់គេមិនចេះចុះញោមទេបាទកែរំចង់មករយៈចុងក្រោយទៅវាយនៅបរាំងចាញ់បាទបាទទៅវាយនៅជប៉ុនឈ្នះជប៉ុនឈ្នះបាទបាទប៉ុន្តែថ្ងៃនេះមានវត្តមានសុងវាខារបើមិនដឹងថាយ៉ាងណាទេបាទបាទនិយាយពីមុខនឹងចោមរបស់កែរំចង់ទក់សាច់ហើយសារស្នេហ៍បាទសារស្នេហ៍បាទត្រូវរបួសចឹងហើយអ្នកបដាលយើងអាអ្នកបដាលគឺគិតមិនរួចទេបាទដៃគូប្រកួតរបស់គេអ្នកខេតមហាសារកម្មនេះបាទផ្លាំងនប់យើងហៅថាផ្លាំងនប់ទៅបាទពិសោផ្លាំងនប់នេះ128ដងកែរំចង់170ដងបាទបាទបាក់គ្នាមួយជើងជួយកែរំចង់កែរំចង់បាទនិយាយអំពីការប្រកួតរបស់គេបាទមិនដាល់ការរំចង់ឲ្យទ្រោមនេះគឺការរំចង់មិនសូវជាក្រោកបាទមិនងាយទេបាទបាទបើតែបើជឺការរំចង់អេអេលេខសោយមួយអ្នកបាត់ដំបងមនោចិត្តអើយមិនកើតបាទអ្នកណាថាបាត់ដំបងមនោចិត្តអើយខ្ញុំសូមលាហើយលាទាំងអាឡ័យចាំតែលាបានដែរលាទៅណាលាទៅណាបាទនេះផ្លាំងនប់ធាក់មួយសិនដើរចូលទៀតអើយបាទតាមកកកាច់កកកាច់គ្នាសិនពីនេះបើយាយចាំតប៉ះគ្នាថ្មីថ្មោទេតប៉ះគ្នាទេចិត្តចូលនិវត្តហើយមកប៉ះគ្នាអញ្ចឹងទៅបាទកែរំចង់វ័យគេបច្ចុប្បន្នគឺ30ឆ្នាំអូហូយហើយ32បាទបាទយ៉ាមួយសិនអានេះគេហៅថាចន្ទុលទ្រូងអូជើងកែរំចង់ហើយក៏ថោមកវិញរបស់ផ្លាំងនោះអូជើងក្រោមរបស់ថៃមើលសិនសោកសៀកគ្រាបអូយ៉ាគូជើងវិញហើយបាត់ជើងឆ្វេងកែរំចង់បាទចាំមើលថាយ៉ាងម៉េចទេបាទទឹកទី1មិនសូវហ៊ានលុកទេបាទនៅជួបតតជួបបន្តទៀតសូសៀនចលោមួយសិនធាក់មួយជើងហើយក៏បន្តបាទមើលសិនមួយជើងជួយកែរំចង់អូហូយបង្គោលគៀវគឺក្បាលថាមិនអីទេបាទជើងកំពុងពិតពិតនេះតាត់មិនត្រូវគឺមិនឈឺបាទដាក់ចូលហើយក៏អបកាច់គ្រាសិនមួយជង្គង់ឆ្វេងរបស់ថៃជង្គង់ស្ដាំកែរំចង់ជង្គង់ដូចគ្នាបាទកែរំចង់បើសិនជាគ្រាគេរៀងប្របាក់តិចបាទគ្រាគេគឺភ័យប្រហោងពួរដល់ទស្សនិកជននេះណោះគៀគេបាទមែននោះមិនតែបើវាយឆ្ងាយកែរំចង់ដូចជាមិនយល់ប្របាក់ទេបាទចាប់ទឹកទី1ទស្សនិកជនទឹកទី2 Round 2ទឹកទី2 Round 2ហើយទឹកទី2នេះលេងសូវសំដែងដូចទឹកទី1ហើយបាទទឹកទី1នៅរៀងលេងសោច្រើនដល់ទឹកទី2ប្រហែលជាមិនដូចទឹកទី1ទេនាំមកជូនដោយខារបាវអ្នកតស៊ូដ៏អស្ចារ្យមៃរតនាកាត់ក្តីផ្លាំងនំនេះក៏ធ្លាប់ជួបជើងខ្លាំងច្រើនមកជួបឡុងសុភីធ្លាប់ជួបរឿងសុភ័ណ្ឌធ្លាប់ជួបធឿនភារាបាទមានឈ្នះមានចាញ់តែប្រកួតចុងក្រោយនេះចាញ់រឿងសុភ័ណ្ឌដល់បន្ទុកបាទគេធ្លាប់ចាញ់ធឿនធីរ៉ាដោយបន្ទុះដែរប៉ុន្តែសន្លប់អត់ទាន់មានទេបាទឥឡូវយើងមើលប៉ះជាមួយកែរំចង់វិញម្ដងបាទសិតតារលោក្រោយដូចគ្នាទេបាទសិតតែខ្លាចាស់ដូចគ្នាអាកែរំចង់គេមកពីខេត្តបាត់ដំបងស្រុកបាត់ដំបងមកពីឃុំទួលត្អែកបាទផ្ញើជូនដល់បងប្អូននៅឃុំទួលត្អែកស្រុកបាត់ដំបងខេត្តបាត់ដំបងទាំងអស់បងដែរបាទ
អាចកងស្ដាំបោះកែរំចង់ចកងសចកងកែរំចង់មៃរតនាកាត់ក្តីកំពុងដុំលេងចកងអត់បានទេកែរំចង់គ្រាកជាប់បាត់ទៅហើយបន្តការប្រកួតទៀតបាត់ពិសោធន៍កែរំចង់170ដងកំពុងនំ128ដងសិតតែជា100ដូចគ្នាទាត់ក្រោមមករំចង់ទាត់ក្រោមសងវិញដូចគ្នាឆ្វេងទាត់ជើងក្រោមអូយទាត់នេះទាត់បាទាត់ទាត់ផ្លាច់កំទេចចោលបាទទាត់តែទាត់មិនត្រូវបាទបាទបញ្ញាជូនដល់សម្លាញ់បាទចាន់លីបាទម្ចាស់ក្រាស់ឡាន9ដើមនៅក្រោយពេលលោកសងមកបាទហើយនឹងបងប្អូននៅក្រាស់ទាំងអស់ទស្សនាកំសាន្តមកដែរអើអត់ទៅណាទេថ្ងៃនេះអង្គុយមើលបាទកែចង់វាយផងស្ដាំឲ្យឆ្វេងអូយពេញចកងបាទញ៉ាងកដាបំបែកបាទចេញមួយដៃមួយដៃគឺធ្ងន់មែនតើកែរំចង់បិទគុំអូយមួយទស្សនិកជនអត់ហ៊ានមាត់ទេបាទចាំមើលតើកែរំចង់វាយចូលគោលដៅដល់កស្រែកទៀតហើយបាទមួយ50អូយស្ដាំមួយដៃឆ្វេងមួយទៀតបលាំងនំមួកក្បាលថាគួសំក្តាប់ដៃក្តាប់ដៃគួសំទាត់ក៏គួសំដែរបាទបាទមិនលេងសើចណាបាទខ្ញុំអ្នកបាត់ដំបងបាទខ្ញុំកែរំចង់អ្នកបាត់ដំបងបាទអាប្លាំងនំតាក់ទប់ក្តាប់ដៃស្ដាំចាប់អោបជាប់ឡើយប្លាំងនំបានចង្គង់នេះល្បីថាបកកែចង្គង់ស្ដាំរំចង់រួចផ្អឹបសងវៀនចង្គង់មួយទៀតអត់បានចង្គង់ទេមេតនាកាត់សិនបាទមួយទៀតឆ្វេងកៅស្ដាំចាប់អោបជាប់ទៀតហើយបាទជកងរបស់ប្លាំងនំជកងរបស់រំចង់ជកងប្លាំងនំជកងរំចង់នឹងកងលេងជកងដូចគ្នាបាទជកងទៅមករតនាបបែកបាទលោកអញ្ញាកដាចាប់ទឹកទី2ទឹកទី2ទឹកទី3រោមស្រីបាទទឹកទី3កែរំចង់កីឡាករមកគោក្រហមរបស់កម្ពុជាខ្ញុំជឿជាក់ថាបងប្អូនជុំនេះទូទាំងប្រទេសកំពុងតែមើលមិនដាច់កសែតភ្នែកហើយបាទទូទាំងប្រទេសមកកែរំចង់អោបជាប់ជង្គង់ថៃជង្គង់កែរំចង់សងមកវិញដែរបាទបោះទៅមួយម្នាក់ទេអោបជាប់ជង្គង់ថៃស្ដាំកែរំចង់កាច់គ្រាជង្គង់ស្ដាយជង្គង់កែរំចង់ជង្គង់រៀងខ្លួនបាទបោះជង្គង់ថៃជង្គង់ឆ្វេងរំចង់បាទយាយចំដូចជុំជំរាបជូនពីទឹកបួនចិត្តបាទកែរំចង់តែអោបគ្រាកគៀកគេបបាក់ធ្វើតិចហើយប៉ុន្តែបើវាយប្រយោលកណ្ដាប់ដៃនឹងកម្លាំងរបស់កែរំចង់នេះតែត្រូវមួយនឹងឲ្យចប់ហើយបាទបាទដល់ថយតិចដល់ចូលកែរំចង់អោបជាប់ជង្គង់ត្រង់បាទយើងនិយាយចំទៅកែរំចង់បើនិយាយពីជង្គង់មិនសូវប៉ុនទេបាទមិនសូវប៉ុនទេបាទកែរំចង់ប៉ុនមកផុតគឺកណ្ដាប់ដៃនឹងអ្នកនោះកណ្ដាប់ដៃដល់ចូលរៀបបោះជង្គង់របស់ថៃកែងកែរំចង់ជង្គង់កែរំចង់រៀបអាយមួយជង្គង់ថៃអេឌីឌីអត់អីទេអោបទៀតមួយជង្គង់ថៃស្ដាំជង្គង់ស្ដាំរំចង់បាទជង្គង់ស្ដាំថៃអូយជង្គង់ជួយថៃបាទមួយជង្គង់ថៃកែរំចង់មួយវីអូយវីជួយថៃជួយរំចង់ទៀតអូយបាទអានេះគេហៅថាកែរំចង់ជួយថៃឌីឌីឌីមួយកែជួយថៃកែរំចង់នេះកែរំចង់
ជប៉ុនថៃដាច់គ្រៀកគ្រៀសាមសុំសំលេងហួយបានខ្លាំងជាងនេះកែរំចំឈឺឲ្យបែបនេះថៃក៏ឈឺដាវជូនវាយតើតែបដូរកៃខ្លះបានល្អមើលបាទដាវជូនអោបបាំងប្រកូលសងវាហើយចាប់បបាយចេញបងប្អូនអ្នកអណ្ដូងទឹកខេតកោះកុងថាបុយចិត្តណាបាទអួយកៃការរំចំទៀតទៀតអួយកៃការរំចំបបាយចេញសិនតើបាយក៏ក្រៅហើយថ្ងៃនេះចាប់ដើមក្តៅសាច់ហើយកៃការរំចំរុលសិនបោះជគុំថៃបាទមើលស្រាលមិនបាននេះថៃនេះកៃក៏មិនប្រសពដែរណាបាទកៃយកល្អដែរអត់លេងសើចទេអោចប់កាយគ្រៀអើយបោះជគូរីគួរអីអើយអូយឌីឌីគួរកែងកែងគួរកែងមានចំអូយហួយដាវជូនដូចជាស្អាតអើយឯងគរៀកែងថៃអូយឌីគួរជគូថៃគួរកែងធ្វើចំកែងគេទៅវិញគួរអូចាប់ទឹកថៃចាប់ទឹកទី3ទឹកទី4round 4ទឹកទី4 round 4ហើយលោកមកជូនដោយការបាវអ្នកតស៊ូដ៏ចាបារៀសអកកតេយទស្សនិកជនស្រ័យឡើងស្អឲ្យកែមចង់ឲ្យកែល្អណាស់ឈឿនកែសងកែសងមួយគ្នាបាទកែចង់ឲ្យល្អមើលកែងបាទកែទៅកែមកចកុងចកុងរបស់ផ្លាំងនំបាទកែរំចង់បែកហើយកែរំចង់បែកហើយអលាំងនោះកែងបាទអូយបាទកែងទៅកែងមករឿងអីមិនបែកកែរបស់ផ្លាំងនំបាទតោះផ្លាំងនំមកទាន់បែកទេតែកែរំចង់បែកហើយញ៉ាជូនដល់បងលឹមសុកលេងនៅរដ្ឋមីនីសូតាផងបាទជួយមួយទាត់ស្ដាំកែរំចង់ថ្ងៃនេះធ្វើការធ្ងន់បន្តិចហើយជួបជាមួយនឹងផ្លាំងនំទាត់ក្រោមអូយវាយលើមកជឺមានតែលេងក្រោមម្ដងទាត់សងធាក់ស្ដាំផ្លាំងទាត់ក្រោមរំចង់ផ្លាំងនំថយជាយាមវាយកែងបាទផ្លាំងនំនេះកែងស្មាត់ដែរយ៉ាងរំចង់ក៏ប្រយ័ត្នដែរឥឡូវបែកឲ្យរំចង់ទាត់ក្រោមកែងរបស់រំចង់វិញបាទកែងវិញបាទតែអត់បែកបាទអូយចឹកគុំមករំចង់បាទរំចង់តាំងគុំដល់ចូលកែងមកអនុតរបស់ផ្លាំងនំកែរបស់រំចង់បាទកែទៅកែមកឆ្វេងស្ដាំរំចង់អូយបាទគាត់ស្ដាំមកជើងអោយសិនផ្លាំងនំថយទាត់ក្រោមមករំចង់ត្រាប់ដៃឆ្វេងអូយបាត់ដៃនេះពុញល្អណាស់បាទកែរបស់រំចង់អូយផ្លាំងនំចង់វិញហើយផ្លាំងនំអូយបាទផ្លាំងនំទៅឡើយកែចង់វិញចង់វិញអូយបែកដែរបែកអមអូនហើយបាទបែកធំណាស់បែកដូចគ្នាកែរំចង់ក៏បែកដូចគ្នាបែកដូចគ្នាអូយមកឈាមបាទមកឈាមបាទលោកគ្រូពេទ្យពិនិត្យមើលសិនបាទលោកគ្រូពេទ្យពិនិត្យមើលសិនឲ្យវាយតទៀតបាទអត់មើលទៅមើលសិន
បាទតែប៉ុននេះចាប់យំចាប់យំល្វយល្វយអើយចាប់យំល្វយល្វយអត់ទស្សនិកជនដូចខ្ញុំនិយាយចឹងវាយបានទៀតវាយបានទៀតគាត់បន្តបួនបន្តទៀតកាន់តែក្តៅសាច់អើយអាត្រាំណារុនចង់ត្រាំទៀតអើយអូណាត្រាំចប់ទៀតទឹកទី4ទី5ដែលជាទឹកដាច់ព្រាត់ភរិយាកែរំចង់សង្ស័យដេកលក់បាត់ហើយលើលែងហ៊ានមើលហើយវាយយឹតទឹកចុងក្រោយហើយចូលយើងបាទហើយក៏ចូលមួយជើងក្រោមកាត់ជើងក្រោមរបស់ថៃអានេះគេហៅថាពោះជើងក្រោមកែរំចង់ស្នាមក៏មានឈាមដូចគ្នាចិញ្ចើមក្រោមផ្អល់ខាងក្រោមបាទកែជើងស្នាមរបស់ថៃកែរំចង់មើលអាកាសហើយដូចជុំជំរាបទូតាវាយឆ្កាយដឹងតែបាយហើយមួយជើងជួយមួយអរគុណដល់លោកឈွန်លោកឈွန်នៅខណ្ឌសែនសុខបាទសាយមកឧបត្ថម្ភការរំចង់ឲ្យមើលទៅបាទតទៀតមួយជើងឆ្វេងរបស់ថៃមួយជើងឆ្វេងការរំចង់មួយជើងជើងសងទៅវិញបាទយ៉ាងបិចទៅហើយអីការរំចង់ស៊ូមួយដៃជួយការរំចង់លលអូហើយលោកឈွန်នៅទួលគោកឧបត្ថម្ភការរំចង់100,000រៀលអូអរគុណណាស់លោកឈွန်បាទទឹកចិត្តរបស់លោកគឺថាពេញចិត្តការរំចង់ណាស់បាទចប់ថវិកាបាញ់ជូនទៀតប្រអូយបាទមួយជើងស្ដាប់បាត់ទៅហើយអូយអូយតើណានេះពូបាទការរំចង់ក៏ប្រយ័ត្នដែរណាមិនចេះតែឆ្លេះឆ្លាទេបាទចង់ដឹកទៅហើយលោកសៀតយ៉ាងម៉េចនេះកែរំចង់ឬក៏ថៃបាទដាចូលវិនាទីសល់មួយនាទីជាងទៀតណាថាមើលស្រាលមិនបានទេមើលស្រាលមិនបានទេមួយជើងឆ្វេងរំចង់ទាត់កាត់ចានឆ្វេងបាទមួយជើងទៀតកែរំចង់គេហៅថាបាទមូមិនមូមិនមែនទេថាមូម៉ងឬក៏បដូរវិជ្ជករនៃការប្រកួតលោតឆ្វេងលោតស្ដំបាទកំឡុងលើនេះកែរំចង់នៅពេញបឹកទាំងនោះបាទមួយឆ្វេងកែរំចង់ក៏ដាប់ដៃមួយជើងសងវិញអូយអូយឆ្វេងកែរំចង់អើយអោបជាប់ជង្គង់កែរំចង់បបែកដាក់ចូលនេះគ្រៀកយ៉ាងណាទៅនេះធាក់មួយសិនរបស់កែរំចង់ហើយក៏បន្តចូលមួយក្តាប់ដៃឆ្វេងមួយឆ្វេងកែរំចង់អត់ត្រូវអោបជាប់ជង្គង់ថៃស្ដំជង្គង់ទៀតសងរបស់ថៃបាទវិនាទីសល់44អាចស្លាប់ដែរបាទសិនជាវាយចំគោដៅកែរំចង់ប៉ាល់មុខថៃក៏ប៉ាល់ដូចគ្នាចាំមើលលទ្ធផលទៅយ៉ាងណាមិនតន់វិនិច្ឆ័យក៏ដូចទេដើរចូលទៀតកែរំចង់ឲ្យរបស់ប៉ិនកែរំចង់គឺវាយល្អមើលមែនតើនេះយីមិនល្អមើលបើដាក់ខ្សែក្បាត់កាន់តែល្អមើលទេនេះបាទលោកអគ្គនាយកក្រុមហ៊ុនខារ៉ាបាវភ័ក្រក្រោយដាក់ដឹងមកទៅបាទគាត់ឈ្មោះគាត់អត្តលេខទុកឲ្យដាក់គូនឹងដំបងដើរចូលកែរំចង់ទៀតបាទកែរំចង់សុំចូលសិនមុខអត់ដែរបាទពូឲ្យមួយជើងដាក់កែមួយជើងស្វែងកែរំចង់បាទស្ដាំទៅឆ្វេងមកវិញនេះចិត្តឲ្យវិនាទីសល់តែ8ទេបាទដាក់ចូលអូយចូលស្ដាប់កាប់ចោលអូយដូចៗៗៗៗក្រោយត្រូវបាក់ចាប់បាហងពោះឥឡូវវាយចប់មិត្តភាពជាយូរអង្វែងអាកានេះសូមជម្រាបការរំចង់ថាលោកឈွန်នៅខណ្ឌ40ឧបត្ថម្ភការរំចង់100,000រៀលអរគុណដល់លោកឈွန်បាទបាទលោកខ្ញុំបានជម្រាបជូនហើយបងប្អូនចង់ជម្រាបច្បាស់អំពីរង្វាន់ខារ៉ាបាវនីតិបណ្ដារបស់ខារ៉ាបាវ
បាទកុំភ្លេចបើកស្ដាប់សំឡេងការផ្សាយវិទ្យុប្រជាជននៅទឹកដីតាកែវបាទនៅកពតនៅស្អាងកោះធំវិទ្យុប្រជាជន 90.3 អូយកំពុងចាំត្បូងខ្មុំព្រៃវែងវិទ្យុប្រជាជន 90.5 បើកទៅខ្ញុំបាត់ថាអធិប្បាយឲ្យច្បាស់ការបងពីរង្វាន់ការបាពីបណ្ដលការបាពីនីតិចរាចរណ៍ឲ្យនឹងច្បាស់បងអាយ៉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 ាអានេះចាប់យំល្បួយល្បួយអើយមិននឹងល្បួយក្រហមឬក៏ល្បួយគៀវទេដាអោះចាំមើលចាំមើលចាំមើលយើងលទ្ធផលបើក្រហមកីឡាករកែវរំចង់ទទួលជ័យជំនះលើកីឡាករបង្គុលភៀវផ្លាំងនំផោផ្លាំងនំដោយពិនទូ